ជួយចែករំលែកគន្លឹះងាយៗប្រើប្រាស់ក្រូចឆ្មាដោះស្រាយបញ្ហាសក់កិច្ចច្រើននៃពួកយើងសុទ្ធតែស្គាល់និងធ្លាប់ដឹងពីអត្ថប្រយោជន៍នៃក្រូចឆ្មាចំពោះសុខភាពប៉ុន្តែប្រហែលជាមិនដែលចាប់អារម្មណ៍ទេថាវាក៏ផ្ដល់ផលល្អៗចំពោះសុខភាពសក់ផងដែរប្រើប្រាស់យ៉ាងដូចម្តេចទៅថ្ងៃនេះយើងនឹងបង្ហាញឲ្យដឹងពីវិធីងាយៗប្រើប្រាស់ក្រូចឆ្មាដោះស្រាយបញ្ហាសក់ផ្សេងៗ 1. កម្ចាត់អង្គែអ្វីដែលអ្នកត្រូវធ្វើគឺកាត់ក្រូចឆ្មាទុំមួយផ្លែជា2កំណាត់ច្របាច់យកទឹកបន្ទាប់មកលាបទឹកក្រូចឆ្មាផ្ទាល់លើស្បែកក្បាលដោយម៉ាស្សាថ្នមៗសម្រាប់រយៈពេល2ទៅ3នាទីនិងទុកចោលសម្រាប់រយៈពេល5ទៅ10នាទីលាងសម្អាតចេញជាមួយទឹកត្រជាក់មុននឹងលាបពេញស្បែកក្បាលអ្នកគួរប្រើប្រាស់ទឹកក្រូចឆ្មាត្រឹមតែបន្តិចទុកជាការសាកល្បងសិនដើម្បីប្រាកដថាវាមិនបង្កការរលាកដល់ស្បែកក្បាល 2. បង្កើនការលូតលាស់នៃសក់អ្វីដែលអ្នកត្រូវធ្វើគឺគ្រាន់តែលាយទឹកក្រូចឆ្មាស្រស់មួយផ្លែជាមួយទឹកធម្មតាបន្តិចកូរឲ្យសព្វសឹមលាបល្បាយលើស្បែកក្បាលនិងសក់ដោយម៉ាស្សាថ្នមៗសម្រាប់រយៈពេល5នាទីទុកចោលលើស្បែកក្បាលសម្រាប់រយៈពេល8ទៅ10នាទីសឹមលាងសម្អាតទឹកចេញហើយកក់សក់និងប្រើប្រាស់ក្រែមបន្ទន់ដូចពេលធម្មតាអនុវត្តឲ្យបាន2ដងក្នុងមួយសប្តាហ៍ 3. ទប់ទល់បញ្ហាសក់ឡើងប្រេងខ្លាំងច្របាច់ទឹកក្រូចឆ្មា2ផ្លែយកទឹកលាយជាមួយទឹកធម្មតា2ពែងនិងទឹកឃ្មុំ3ស្លាបព្រាកាហ្វេកូរឲ្យសព្វសឹមលាបម៉ាស្សាល្បាយលើស្បែកក្បាលនិងសក់សម្រាប់រយៈពេល2ទៅ3នាទីទុកចោលសម្រាប់រយៈពេល5នាទីសឹមលាងសម្អាតជាមួយទឹកក្តៅអ៊ុនៗអនុវត្តឲ្យបានយ៉ាងហោចណាស់3ដងក្នុងមួយសប្តាហ៍ 4. ផ្ដល់សំណើមដល់សក់អ្វីដែលអ្នកត្រូវធ្វើគឺគ្រាន់តែលាយស៊ុតមួយគ្រាប់ជាមួយប្រេងអូលីវមួយស្លាបព្រាបាយនិងទឹកក្រូចឆ្មាស្រស់មួយចំហៀងកូរឲ្យសព្វសឹមលាបល្បាយលើស្បែកក្បាលនិងសក់រួចទុកចោលរហូតដល់ស្ងួតសឹមសម្អាតចេញជាមួយទឹកធម្មតា